ចុះអូនជួយជាតិអីដែរតែពេលប្រកួតអើយខ្ញុំកូនចៅតកាយកជូងណាហើយចុះអូនចេះណែភាសាខ្មែរហ្នឹងប្រហែលឆ្នាំមកហើយហេខ្ញុំវាមើលវាមិនតំត្រូវទេជាប់ជាប្រហែលដងក៏រកវាមិនអស់ដែរដូចនេះគឺថាវាមិនទៀងហើយចុះអូនរងថ្ងៃលុយស៊ីដែរហេខ្ញុំស៊ីលុយពីការទេមិនបាយបាត់ខ្មែរក៏ចេះដែរបាត់ខ្មែរក៏ចេះដែរប្រសិទ្ធបាត់ខ្មែរទៀតអើខ្លួនក្លាអូខេខ្មែរបានទេអូនអររ៉ាប់ខ្មែរមួយមើលរ៉ាប់ខ្មែរមកឲ្យពួកនោះបាសអស់មើលអូចេះអាយតើបងអញកំដរខ្ញុំមកបាត់នឹងបានអារ៉ោរ៉ាប់បានខ្ញុំអារ៉ោរ៉ាប់មួយឲ្យគេឃើញមើលមិនរ៉ាប់ទេឲ្យ Facebook ឃើញមួយឲ្យពួកបើចេះរ៉ាប់ទេថាអេស្គាល់តែខ្លួនបានខ្លួនមកអេយាយមិនចេះរ៉ាប់មិនមួយដល់មួយអូនមួយបានទេបង្ហាញនៅ Facebook មើលរ៉ាប់មួយមើលចូលទៅក្នុងរ៉ាប់ទេចេះរ៉ាប់សូនតែសូនមកឡើយសូនមកឡើយសូនមកមេមកចាដាក់នៅ Facebook ស្រត្រូវនឹងតិចដាក់ Facebook ដាក់ Facebook ស្រត្រូវកំពួនខ្លួនហើយដាក់អើយគេរកឃើញអស់ណាកំលាក់ខ្លួនចំមោះធំទៅប៉ុណ្ណឹងហើយមិននៅដឹងក្លិនចំមោះធំប៉ុណ្ណឹងហើយនៅមិនដឹងក្លិនចាមកចាឲ្យបងប្អូនចេះជាងអាយផងខ្មែរមក